កៃដេកមិននាំមកជួយទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូហើយខ្ញុំកូនក្មេងមើលអញ្ចឹងហៅថាម៉េចវិញគឺណែហៅថាសម្អាតសម្អាតទៅក៏បានឬក៏ហៅថាបងបងអូអូចាំចាំរៀងហើយរៀងហើយរៀងហើយនេះនេះអាយដេញមកកំរិតដេញមកចាំមិនខ្លាំងកំរិតនេះដេញមកដេញមកនេះកំរិតមែនចាប់ខ្ញុំមកបានមកចាំចាប់ខ្ញុំមកចាប់ខ្ញុំមកចាប់មកចាប់មកចាប់ខ្ញុំអត់ឈប់ទេដេញមកដេញមកឈប់ដេញមកដេញមកចាប់ខ្ញុំមកចាយចាប់ខ្ញុំមកគឺខ្លាំងជាងមុនតាទៀតណែដូចណែដេញមកឈប់លឿនទេណែចាប់ខ្ញុំចាប់មកមិនចាប់ទេចាប់ចាប់អត់តន់ទេតន់ទេប្រាប់ថា
ខ្ញុំស្រឡាញ់នាងជាយល់ពីសម្ដីរបស់ខ្ញុំហើយមែនទេនឹកបងជានិចនឹកបងជានិចគ្មានផ្លិចមួយគ្រីជានិចនឹកឃើញជានិចចរិយាវលាំងសំរុំអត់ចង់អោយរូបអូនស្ម័គ្រស្ម័គ្រជាប់ចន្ទាសែននឹកចៃចៃមើលទៅចៃដូចជាឈឺពោះទៅពេទ្យចៃខ្ញុំជូនទៅចាអត់អីទេនេះចៃគ្រាន់តែសិទ្ធពោះធម្មតាតែមិនទាន់ដល់ថ្នាក់សម្រាប់ឯណាអូខ្ញុំស្មានតែដល់ថ្ងៃសម្រាប់ទៅហើយចៃចៃទៅពិនិត្យផ្ទៃពោះទេខ្ញុំជូនទៅណាព្រោះអីខ្ញុំបានអានសភើគេថាបើសិនជាយើងមានផ្ទៃពោះចាប់ពី5ខែឡើងទៅណាចៃគេឲ្យទៅពិនិត្យផ្ទៃពោះឲ្យបានញឹកញាប់ព្រោះអីដើម្បីចង់ដឹងថាកូននឹងបង្វិលក្បាលទៅខាងណានេះចៃចង់ដឹងដល់ហើយនេះបានអ្នកណាបានប្អូនធ្វើជាប្រពន្ធណាមិនដឹងជាសប្បាយចិត្តយ៉ាងណាទេលោកកៃហើយបងនេះជាប្រុសរបៀបម៉េចបានចាំមនុស្សដែលខ្លួនឯងស្រឡាញ់ពិបាកចិត្តរាល់ថ្ងៃអញ្ចឹង